សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីថ្ងៃនេះឆានែលស្តេនអាប្របស់យើងខ្ញុំនឹងលើកយកព័ត៌មានដែលតេតងទៅនឹងសូមចូលរួមរំលែកទុកផងតារាចម្រៀងជើងចាស់លោកអ៊ុងសុផលីបានទទួលមរណភាពហើយនៅព្រឹកនេះដោយសារតែឆានែលស្តេនអាប្របស់យើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះ នៅមុននេះបន្តិចនៅលើបណ្ដាញសង្គមFacebookរបស់លោកអឹមជីវ៉ាក៏បានបង្ហោះសារឲ្យដឹងថាទៅលឿនពេកហើយបងអើយអាណិតណាស់រៀបតារាចម្រៀងលោកអ៊ុងសុផាលីបានទទួលមរណភាពហើយនៅព្រឹកនេះដោយសារតែខ្យល់គោកាំងបេះដូងលោកអ៊ុងសុផាលីគឺជាតារាចម្រៀងដៃគូជាមួយនឹងតារាចម្រៀងអ្នកនាងមាសលក្ខិណាហើយតែងតែច្រៀងបទពីដើមពីដើមដែលបានទទួលការគាំទ្រ ហើយស្គាល់ថាទឹកដមសម្លេងរបស់គាត់គឺពីរោះយ៉ាងខ្លាំងតាមការបញ្ជារបស់អ្នកនាងមីលក្ខិណាក៏បានឲ្យដឹងថាលោកអ៊ុងសុផាលីគ្មានជំងឺអ្វីឡើយស្រាប់តែនៅវេលាម៉ោង 6 ព្រឹកនៅថ្ងៃទី 30 ខែមករាឆ្នាំ 2021នេះតារាចម្រៀងរូបនេះត្រូវបានខ្យល់គោកាំងបេះដូងស្លាប់ភ្លាមៗដោយមិនអាចជួយសង្គ្រោះបាននោះទេ ហើយលោកទទួលមរណភាពនៅក្នុងអាយុ46ឆ្នាំឯសពរបស់លោកត្រូវបានគេយកមកធ្វើបុណ្យទៅតាមប្រពៃណីនៅឯស្រុកព្រៃឈរខេត្តកំពង់ចាមជូនដំណឹងដោយលោកអឹមជីវ៉ាបានយើងឃើញថាតារាចម្រៀងជើងចាស់ដែលតែងតែច្រៀងនៅបទពីដើមរួមគ្នាជាមួយនឹងអ្នកនាងមានលក្ខណៈនោះនៅពេលនេះគាត់បានទទួលមរណភាពដោយគ្មានជំងឺអ្វីបន្តិចសោះ បាទគឺដោយសារតែកាំងបេះដូងស្លាប់ហើយនេះគឺជារឿងមួយដែលគួរឲ្យសោកស្ដាយមែនទែនចំពោះការបាត់បង់មនុស្សម្នាក់ដែលជាតារាជើងចាស់ដែលមានឈ្មោះបោះសម្លេងនិងមានសមត្ថភាពនៅក្នុងការច្រៀងបទពីដើមពីដើមយ៉ាងពីរោះផងដែរហើយអ្វីដែលសំខាន់ទៀតនោះគឺសមាជិកក្រុមគ្រួសារនៅពេលបានដឹងថាមនុស្សជាទីស្រឡាញ់របស់ខ្លួនបានស្លាប់បាត់បង់ជីវិតដោយសារតែមិនមានជំងឺអ្វីសោះបាទស្រាប់តែកាំងបេះដូងស្លាប់ភ្លាមៗនោះគឺមិនអាចទទួលយកប
chia sẻ và subscribe lưu cho nó stand up và bao dung khi nhóm phong đại bạc xong một cuốn xong chụp rượu liền.